មុននឹងចូលទៅដល់វីដេអូ gameplay សម្រាប់អ្នកដែល comment ID នៅក្នុងវីដេអូនេះចំនួន3នាក់ខ្ញុំនឹងធ្វើការចែក10 diamond ទៅកាន់អ្នកទាំងអស់គ្នាក៏ព្រោះតែថា event ពេជ្រលឿងគឺជិតចូលមកដល់ហើយគឺនៅខែ7ថ្ងៃទី6យើងនេះឯងចូលមកកាន់ game របស់យើងវិញហ្នឹងគឺបង្ហាញយើងឃើញថាគ្នាយើងហ្នឹងគឺពិតជាអញ្ញាអញ៉ៃខាងយកទៅមែនទេដូរលែនគ្នាចុះឡើងទៅពេញទៅហ្នឹងហើយមិនត្រឹមតែគ្នាទេសូម្បីតែខ្ញុំហ្នឹងក៏ចូលរួមដូរគេដែរដូរពីស្មៃទៅ gold lane ឥឡូវនេះដូរពី gold lane មក EXP វិញណានេះនេះចាំមើលតិចទៀតគេដូរពីណាទៅណាទៀតមើលដូរពីណាអាណាទៅស្មៃវិញចូលឡើងចូលឡើងទៅកន្លែងដដែលមិនដឹងជា team គេបាញ់យកស្អីទេចឹងចឹងអីឥឡូវនេះកុំឲ្យអញ្ញាអញ្ញាជាមួយនឹងការ pick hero របស់ពួកបងបង team គ្នាយើងវិញហ្នឹងយើងចូលមកកាន់ game ដល់រករ៉ារបស់យើងវិញគេថាចូលមកដំបូងហ្នឹងយើងធ្វើការ farm ធម្មតាទៅបន្ទាប់ពី farm ឡើង level 4រួចយើងក៏ធ្វើការមកស៊ីថតថអញ្ចឹងណាហើយបន្ទាប់ពីធ្វើការវាយថតថរបស់យើងអស់ចិត្តគេកន្លះឆ្នាំរួចមកយើងធ្វើការវាយ mid lane គេអញ្ចឹងណាហើយវាយគេហ្នឹងមិនមែនវាយគេទេគឺថាឲ្យ hyper គេមកវាយយើងវិញកន្លែងដែរហក់ត្បុកគេមួយពីរដាក់ម្ដាយផាច់តមកគេដេញវាយដល់ trade វិញដាក់ម៉ាំងបាច់ចេះផ្លោកខ្ទេចណាអត់សក់ចិត្តទេមិញវាអាចយុទ្ធធម៌ពេកខ្ញុំក៏ធ្វើការវាយ mid lane គេម្ដងទៀតវាមិនដាំនៅអត់ងាប់នេះតែម្ដងចុយហើយនៅសល់ passive ទៀតអើណាមិនបាច់វាយទេងាប់ទៀតហ្គេមមួយនេះដែរមិនមែនលេងទៅលើការវាយគេនោះទេគឺខ្ញុំបានប្រាប់ខ្លួនឯងថា I have no enemy ខ្ញុំគ្មានសត្រូវទេហើយក្នុងមួយហ្គេមនេះដែរនេះខ្ញុំអត់បានវាយមនុស្សទេក៏ដោយសារតែខ្ញុំនឹង cancel ដកដៃចេញកុំប៉ះសាច់យើងយើងត្រូវតាំងសមាធិភាវនាធម៌ ហើយកន្លែងនេះដែរនេះខ្ញុំអត់វាយមនុស្សទេគ្រាន់តែប្រឆោតគេកុំឲ្យវាយគ្នាយើងអញ្ចឹងណាក៏ដោយសារតែខ្លាចគេវាយគ្នាយើងទៅងាប់គ្នាយើងអស់វាចាញ់ខ្ញុំក៏ធ្វើការសម្រេចចិត្តដាក់វៀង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 អត់ឲ្យគេវាយគ្នាយើងទេណាបុកអានេះចេញមួយទៀតការពារថៃគ្រាអញ្ចឹងតែការពារមិនបានហ្នឹងស្អែកងាប់បាត់ហើយងាប់មែនណាហើយបើថៃគ្រាងាប់ហើយយើងនៅតែអីទៀតណាយើងក៏ចូលទៅងាប់តាមថៃគ្រាទៅដោយសារតែយើងជាមិត្តស្មោះស្ម័គ្រនឹងគ្នាអញ្ចឹងណាកាលណាដែលយើងលេងជួបគ្នាហើយហ្នឹងគឺសុទ្ធតែជានិស័យទេអញ្ចឹងហើយយើងគួរស្រឡាញ់គ្នាទៅណាក៏មកដែរនេះចូលហ្គេមនោះតុកសុចជេរគ្នាបកាច់បកិនអត់ស្គាល់ណាណីអញ្ចឹងវាអត់កើតទេអត់ល្អទេណាយើងចោលទៅច្រឹកហ្នឹងណានេះណាមកលេងជាជាខ្ញុំនេះទោះបីយើងលេងកាមែនក៏ប៉ុន្តែយើងសប្បាយចិត្តណាណាមើលតែការងាប់របស់ខ្ញុំងាប់6ដងតងឃើញមានណាគេជេរមួយទេ ណានិយាយចេញមកបាភ្លីបាភ្លើគ្មាននឹងស្អីប្លុកឯងចោលមួយហ្នឹង ឃើញបានមកគ្នានេះមិនមែនខ្ញុំវាយមនុស្សទេណាគឺថាមនុស្សចូលមកឲ្យខ្ញុំវាយទេខ្ញុំមិនដឹងទេខ្ញុំគ្រាន់តែច្រានគេចេញក្រៅត្រេតខ្លាចត្រេតបាញ់គេអញ្ចឹងណាតែមានអីគ្រាន់តែច្រានទៅត្រេតបាញ់គេងាប់បាត់ Sorry ផង bro ខ្ញុំអត់មានចេតនាទេ I have no enemy ហើយងាកម្ដងកន្លែងនេះវិញខ្ញុំអត់យល់ទេសុកសុកមិនក៏ enemy ខ្យល់កោអស់លេងចឹងហើយឃើញម្នាក់នេះខ្យល់កោទៀតខ្ញុំក៏សម្រេចចិត្តគក់ក្នុងគាត់តិចទៅក៏គាត់ស្លាប់បាត់ទៅខ្ញុំអត់មានចេតនាទេ ហើយដោយសារតែឃើញគ្នាគេស្លប់ស្ដុកដឹងអស់ហ្នឹងគឺថាបានដៃយើងតែម្ដងហើយត្រេតហ្នឹងទុកធ្វើអីទៀតតដាក់ទៅមកផ្លូវយកថ្មទៅ